សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel និយាយពី Anime ហើយថ្ងៃនេះខ្ញុំមានប្រធានបទមួយចង់និយាយអំពីផ្នែក Sharingan របស់តកូល Uchiha នៅក្នុងរឿង Naruto ផ្នែកនេះដែរគឺជាផ្នែកដ៏អស្ចារ្យមួយដែលអាចធ្វើឲ្យអ្នកប្រើប្រាស់វាខ្លាចជាអ្នកប្រយុទ្ធមួយដែលខ្លាំងដោយសារតែផ្នែកនេះគឺមាន skill ធំជាច្រើនហើយដើម្បីបានផ្នែកនេះឡើងអ្នកប្រើប្រាស់ដែលជាគ្រួសាររបស់ Uchiha ហ្នឹងគឺគាត់ត្រូវជួបការរំភើបឬក៏វិបត្តិផ្លូវចិត្តខ្លាំងដូចជាការឃើញមិត្តភក្តិជិតស្និទ្ធឬមនុស្សជាទីស្រឡាញ់ត្រូវបានស្លាប់ជាដើមហើយលក្ខណៈរបស់ផ្នែក Sharingan ហ្នឹងគឺមានរង្វង់ពណ៌ក្រហមជាមួយនឹងស្នាមពណ៌ខ្មៅនៅខាងក្នុងរង្វង់ហ្នឹងដែលស្នាមពណ៌ខ្មៅហ្នឹងវាមានជា3កម្រិតគឺកម្រិតដំបូងហើយ Mangekyo Sharingan ជាមួយនឹង Eternal Mangekyo Sharingan ហើយផ្នែក Sharingan នេះដែរគឺអាចអនុញ្ញាតឲ្យអ្នកដែលប្រើប្រាស់វាគឺអាចមើលឃើញពីបំលាស់ទីរបស់គូសត្រូវបានច្បាស់ជាងផ្នែកធម្មតាព្រោះវាអាចមើលឃើញពី detail របស់ក្បាច់វាយនិង technique របស់ដៃគូសត្រូវរបស់ពួកគេហ្នឹងហើយវាមានក្បាច់ពិសេសមួយទៀតគឺ copy technique ពីដៃគូសត្រូវដែលប្រយុទ្ធមួយដែលមានផ្នែក Sharingan ហ្នឹងឧទាហរណ៍ដូចជា Ninjutsu Taijutsu ក៏ដូចជា Genjutsu គឺ Sharingan អាច copy បានទាំងអស់ប៉ុន្តែមិនគ្រប់អ្នកដែលមាន Sharingan សុទ្ធតែអាច copy បានទេគឺវាមានតាមកម្រិតរបស់ Sharingan អញ្ចឹងឥឡូវយើងមកនិយាយពី Sharingan កម្រិតដំបូងឬក៏Tomoe Sharingan អញ្ចឹងTomoe Sharingan របៀបនៃការចំណាំរបស់វាគឺផ្នែកមានរង្វង់ពណ៌ក្រហមជាមួយនឹងដុំចុចដែលចុចហ្នឹងវាអាចមានពី1រហូតដល់3អញ្ចឹងយើងនិយាយពីដុំចុចមាន1ឬក៏ Tomoe 1ផ្នែក Tomoe ទី1ហ្នឹងសមត្ថភាពរបស់វាគឺអាចមើលឃើញពីល្បឿនរបស់សត្រូវខុសពីផ្នែកធម្មតាអាចឃើញពីឆាក្រា flow ស្តៀងមួយផ្នែកយ៉ាងគូកាន់ដែរប៉ុន្តែវាអត់ច្បាស់ដូចយ៉ាងគូកាន់ទេហើយផ្នែកហ្នឹងគឺអត់អាច copy technique ពីសត្រូវបានទេគឺមានចំណុចពិសេសតែ2ទេហើយអញ្ចឹងយើងចូលទៅ Tomoe 2ដែលមានន័យថាមានអាដុំចុចហ្នឹងមាន2នៅលើផ្នែកអញ្ចឹងផ្នែកដែលមានដុំចុច2ហ្នឹងគឺគេអាច copy មួយនឹង technique របស់សត្រូវដែលមានដូចជា Ninjutsu Taijutsu នឹងបានតែកម្រិតនៃការ copy គឺมันជាតន់ខ្លាំងទេហើយយកមកប្រើប្រាស់វិញក៏មិនតន់ខ្លាំងជាងម្ចាស់នៃ Jutsu នោះដែរហើយវាអាចជួយឲ្យអ្នកដែលប្រើ Sharingan ហ្នឹងផ្លាស់ទីបានលឿនហើយមួយទៀតគឺអាចប្រើជាមួយនឹង Genjutsu តែ Genjutsu ហ្នឹងគឺ Genjutsu កម្រិតដំបូងមិនតន់ខ្លាំងអីនៅឡើយទេតែវានៅក្នុងកម្រិត Genjutsu ហើយមួយទៀតគឺអាចមើលដឹងមុនពីការផ្លាស់ទីរបស់សត្រូវអាចនិយាយបានថាឧទាហរណ៍ថាកំពុងតវាយគ្នាសុកចឹងទៅសត្រូវគាត់ចង់ផ្លាស់ទីទៅខាងស្ដាំអញ្ចឹងផ្នែកហ្នឹងគឺអនុញ្ញាតឲ្យអ្នកប្រើប្រាស់ហ្នឹងគឺអាចមើលឃើញមុនបន្តិចវាមិនមើលឃើញពីអនាគតទេប៉ុន្តែអាចមើលដឹងថាសត្រូវនឹងផ្លាស់ទីទៅខាងណាអញ្ចឹងឥឡូវយើងចូលមកដល់Tomoe 3បានន័យថាផ្នែកហ្នឹងគឺអ្វីបានដុំចុចចំនួន3អញ្ចឹងឥទ្ធិពលរបស់ផ្នែកហ្នឹងគឺអាចឲ្យអ្នកប្រើប្រាស់ផ្នែកហ្នឹងអាចមើលឃើញការផ្លាស់ទីរបស់សត្រូវក្នុងទម្រង់ជា slow motion មើលឃើញយឺតហើយអាច copy technique របស់សត្រូវបានហើយយកមកប្រើបានខ្លាំងជាងសត្រូវដែលជាម្ចាស់ technique ហ្នឹងទៀតហើយក៏អាចប្រើប្រាស់ Genjutsu ដែលក្នុងកម្រិតនេះគឺវាខ្លាំងជាង Tomoe កម្រិត2ប៉ុន្តែវាអត់ទាន់ខ្លាំងជាងគេហ្មងទេព្រោះ Genjutsu មាន Genjutsu របស់ Mangekyo Sharingan មួយទៀតដែលជា Tsukuyomi តែ Tsukuyomi ហ្នឹងក៏មិនមែនគ្រប់អ្នកដែលមាន
Sharingan Mongekyo Sharingan ហ្នឹងគាត់អាចប្រើបានដែរគឺមានវាជា skill ពិសេសរបស់ភ្នែកអញ្ចឹង Mongekyo Sharingan ដែលអាចប្រើ Tsukuyomi បានហ្នឹងគឺជាភ្នែករបស់ Itachi អញ្ចឹង Itachi គាត់អាចប្រើ Genjutsu ដែលខ្លាំងបំផុតមកបានហើយវាមានចំណុចពិសេសមួយទៀតគឺអាចបំបែក Genjutsu បានជាមួយនឹង Tomoe កម្រិតទី3ហ្នឹងអញ្ចឹងបន្ទាប់ពីយើងបានដឹងពីផ្នែក Sharingan តម្រង់ Tomoe ពីទី1ដល់ទី3ហើយយើងចូលមកដល់ Mongekyo Sharingan វិញម្ដងតែ Sharingan ហ្នឹងមានធម៌ពលរបស់វាគឺនៅពេលដែលយើង awake ទៅដល់ហ្នឹងគឺម្ចាស់នៃផ្នែកហ្នឹងគឺគាត់នឹងទទួលបាន skill ពិសេសមួយឬក៏ច្រើនជាងមួយដែលក្នុងហ្នឹងមានដូច Itachi គាត់ទទួលបានTsukuyomi ជាមួយនឹង Amaterasu ហើយនៅមាន skill ផ្សេងៗជាច្រើនទៀតតែក្នុងហ្នឹងមាន skill មួយដែលដូចគ្នាគឺ Susanoo ប៉ុន្តែ Susanoo ហ្នឹងក្នុងទម្រង់ផ្សេងគ្នាតាមប្រភេទផ្នែកដូចskill ផ្សេងដែរចង់ឲ្យថាដូចSusanoo របស់ Itachi ពណ៌ទឹកក្រូចហើយ Susanoo Sasuke ពណ៌ស្វាយ Susanoo របស់ Obito ពណ៌ខៀវអញ្ចឹងវា Susanoo ទម្រង់ផ្សេងគ្នាតែគឺជា Susanoo អញ្ចឹងបន្ទាប់ពីយើងបានដឹងពី Mongekyo Sharingan ហើយយើងចូលមកដល់ Eternal Mongekyo Sharingan ផ្នែកនេះដែរគឺកម្រមានអ្នក awake វាបានដោយសារតែដើម្បីទទួលបាន Eternal Mongekyo Sharingan គឺយើងត្រូវការយកផ្នែករបស់សាច់ញាតិឬក៏បងប្អូនដែលគាត់ awake Mongekyo Sharingan ហ្នឹងយកមកដាក់ចូលជាមួយនឹងផ្នែករបស់យើងដែលមានMongekyo Sharingan នឹងដូចគ្នាទៅអាច awake ទៅដល់ Eternal Mongekyo Sharingan នឹងបានហើយមិញហ្នឹងនិយាយពី Mongekyo Sharingan ខ្ញុំអត់បាននិយាយពីគុណវិបត្តិរបស់វាមួយគឺគុណវិបត្តិរបស់ Mongekyo Sharingan នៅពេលដែលអ្នកគាត់ប្រើច្រើនលើសលប់ពេកគឺអាចធ្វើឲ្យផ្នែកមួយហ្នឹងអាចខ្វាក់បានគឺបានន័យថាផ្នែក Sharingan នឹងងងឹតមើលលែងឃើញអញ្ចឹងដើម្បីប្រើផ្នែកនឹងបានរហូតគឺអ្នកប្រើប្រាស់ Sharingan ទាំងអស់ត្រូវតែ awaken ទៅដល់កម្រិត Eternal Mongekyo Sharingan នឹងដើម្បីឲ្យផ្នែក Sharingan ប្រើបានរហូតអត់ចេះខ្វាក់ហើយផ្នែក Mongekyo Sharingan ហ្នឹងមានសមត្ថភាពមួយទៀតគឺអាចគ្រប់គ្រងទៅលើពពួក Tailbeast បានដូច Kurama ឬក៏ Tailbeast ផ្សេងបានអញ្ចឹងបន្ទាប់ពីយើងបានស្វែងយល់ពីផ្នែក Sharingan ហ្នឹងហើយគឺយើងបានឲ្យដឹងថាផ្នែក Sharingan ហ្នឹងគឺជាផ្នែកមួយដែលខ្លាំងក៏ប៉ុន្តែវាក៏មានចំណុចខ្សោយមួយចំនួនឬក៏ជាគុណវិបត្តិមួយចំនួនមកជាមួយនឹងផងដែរតែគុណវិបត្តិទី1ហ្នឹងគឺចំពោះផ្នែក Mongekyo Sharingan នៅពេលដែលអ្នកប្រើផ្នែកហ្នឹងប្រើច្រើនគឺវាធ្វើឲ្យអាចធ្វើឲ្យអ្នកប្រើប្រាស់ហ្នឹងគឺខ្វាក់ភ្នែកគុណវិបត្តិមួយទៀតគឺចំណាយចក្រាច្រើនហើយរឿងមួយដែលធំបំផុតហ្នឹងគឺអ្នកដែលប្រើប្រាស់ទាំងអស់ត្រូវតែជួបរឿងដែលរំភើបឬក៏ប៉ះពាល់ដល់ផ្លូវចិត្តខ្លាំងទើបអាចទទួលបានផ្នែកនេះបានអញ្ចឹងវីដេអូរបស់យើងគឺមកដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការទស្សនាបើពេញចិត្តសូមជួយ like subscribe អរគុណ